ចាសជាបឋមនាងខ្ញុំសូមអនុញ្ញាតគោរពជំរាបសួរចានាងខ្ញុំឈ្មោះឌីសផាន់គឺជាគ្រូម្រៀនថ្នាក់ទី4នៅសាលាបឋមសិកាកម្ពុជាក្រុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសូមសួស្ដីស្វាគមន៍កូនកូនទាំងអស់គ្នាសម្រាប់ការជួបរៀនពីចម្ងាយជាមួយអ្នកគ្រូនេះថ្ងៃនេះណាកូនណាតើកូនកូនសុខសប្បាយជាទេហើយកូនកូនទាំងអស់គ្នានឹកអ្នកគ្រូដែរឬទេចាអ្នកគ្រូសុខសប្បាយជាធម្មតាហើយអ្នកគ្រូពិតជានឹករដិតកូនកូនខ្លាំងណាស់ណាកូនណាចា ប្អូនកូនដឹងមហៃថាដោយសារតែជំងឺកូវីដ19នៅក្នុងពិភពលោកក៏ដូចជានៅក្នុងប្រទេសកម្ពុជាយើងពំពំតមានភាពស្ងប់ស្ងាត់ទៅឡើយដូច្នេះអ្នកគ្រូនៅតែបន្តការបង្រៀនកូនពីពីបង្រៀនកូនពីចម្ងាយណាកូនចា៎ដោយកូនកូនទាំងអស់អាចចូលរួមរៀនជាមួយអ្នកគ្រូតាមប្រព័ន្ធសັບស្ាយផ្សេងផ្សេងដូចជាទូរទស្សន៍តតក2ចា៎ Vicky TV ហើយនិងតាមបណ្ដាញសង្គមផ្សេងផ្សេងដូចជាគេហទំព័ររបស់กระทรวงចា៎គ្រូ Cambodia YouTube និង Facebook នឹងប <-X2> ្រព័ន្ធ <Cift> ផ្ស mm, េងផ្សេងពីទីច្រើនអរគុណកូនកូនទាំងអស់គ្នាតាកូនកូនបានเตรียมខ្លួនឲ្យរៀននៅក្នុងការរៀនជាមួយអ្នកគ្រូចា៎ complete ណាเตรียมសំប្រយ័ក្សសិក្សាសម្រាប់រៀនជាមួយអ្នកគ្រូនថ្ងៃនេះចា៎អរគុណច្រើនកូនចា៎កូនកូនសំប្រយ័ក្សសិក្សាដែលកូនទៅរៀនជាមួយអ្នកគ្រូនថ្ងៃនេះមានដូចជាចា៎សៀវភៅកលភាសាខ្មែរថ្នាក់ទី4ចា៎កូនត្រៀមក្តារឈ្នួនដីសផឺតចា៎មានក្តារព្រៀង ណាកូនណាហើយមានបិឹកមកជាមួយផងខ្មៅដៃចាប្រមទាំងសិភើកិច្ចការផ្ទះមកកូនសំដាក់សំរិទ្ធសិក្សានៅក្បែរគ្រូកូនដើម្បីងាយយកមករៀនជាមួយអ្នកគ្រូណាកូនណាហើយជាពិសេសអ្វីដែលកុំភ្លេចមិនបាននោះគឺកូនកូនត្រូវតែធ្វើអនាម័យជាប្រចាំដោយលាងសម្អាតដៃជាមួយអាកុលជែលសាប៊ូនិងទឹកស្អាតដើម្បីបង្ការខ្លួនពីជំងឺ Covid-19 និងជំងឺផ្សេងៗទៀតអរគុណច្រើនកូនទាំងអធនីចាប់តាមរៀនជាមួយអ្នកគ្រូណាកូនណា ថ្ងៃនេះអ្នកគ្រូនឹងលើកយករៀនថ្មីមួយទៀតមកបង្រៀនកូនចាសូមកូនចូលរួមរៀនដោយយកចិត្តទុកដាក់ណាកូនណាតាមដានជាមួយអ្នកគ្រូមើលថាតើថ្ងៃនេះអ្នកគ្រូនឹងមានមេរៀនអ្វីមកបង្រៀនកូនចាតាមដានជាមួយអ្នកគ្រូណាកូនណាទាំងអស់គ្នា នេះគឺជាមេរៀនថ្មីតាអ្នកគ្រូលាក់កូនសិនណាអ្នកចំណងជើងកូនសិនចាអញ្ចឹងមុននឹងបន្តចូលមេរៀនថ្មីនេះគឺអ្នកគ្រូមកអានជាមួយអ្នកគ្រូតិចមកកូនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី4មេរៀនទី8សន្ឋានដីប្រទេសយើងសំណែអញ្ចឹងថ្ងៃនេះអ្នកគ្រូលើកយកសំណែមកបង្រៀនកូនណាកូនណាចាសំណែគឺបានពាក្យសេណាកូនចា អញ្ចឹងតាសំណេកាលពីថ្ងៃមុនមានរៀនយើងរៀនអំពីអីចាកាលពីថ្ងៃមុនកូនសំណេចាគឺរៀនអំពីកំរងសំនួរណាកូនណាចាការបំពេញកំរងសំនួរចាអញ្ចឹងកូននៅចាំទេថាមានកិច្ចការផ្ទះអត់កូនចាអ្នកគ្រូនៅចាំថាមានកិច្ចការផ្ទះណាកូនណាកូនបាទសុភ័យកិច្ចការផ្ទះទាំងអស់គ្នាហើយត្រៀមខ្មៅដៃក្នុងការផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូ ចាសអរគុណច្រើនកូនសូមចូលរំអានជាមួយអ្នកគ្រូពីការផ្ទះការកិច្ចការនៅផ្ទះច ო កូនកូនបំការសំណួរដែលតកអាហារទាំង3ប្រភេទឬក៏អាហារទាំង3ក្រុមឲ្យបាន5សំណួរចាសអញ្ចឹងដូចកូនដឹងមហើយថាពាក្យថាកំរងសំណួរគឺជាសំណួរដែលសម្ដៅទៅលើប្រធានប័តតែមួយក៏ប៉ុន្តែមានភាពបន្តកលាគ្នាមានថាតាមលំដាប់ហ្មងចាស metadata សមនូនឹងគឺអត់នៅក្រៅអំពីប្រធានបដគេឲ្យទេអញ្ចឹងប្រធានបដយើងគឺអាហារទាំង3ប្រភេទឬក៏ទាំង3ក្រុមអញ្ចឹងកូនសមាជិករកអាហារទាំង3ប្រភេទម្សិលមិញដែលអឺថ្ងៃមុនលោកគ្រូបហាកូនណាកាលពីម្សិលមិញក៏បាននេះកូនឯគ្រូបហាកូនណាកូនណាចាកូនសមាជិកទីទៅឲ្យកូនធ្វើការបង្កើតសំណួរឲ្យនិកគ្រូជឿជាក់ថាកូនបង្កើតសំណួរឲ្យហើយឲ្យពួកវាជាកិច្ចការផ្ទះមែនឯកូនចានិកគ្រូសំជូនកូនអំពីរូបភាពនេះសាឡើងវិញដើម្បីធ្វើការទៀងទាត់ចម្លើយជាមួយ ជាកូនតាតានមើលទាំងអស់គ្នានៅកូនណាជាគឺការពីថ្ងៃមុនអ្នកគ្រូបរៀនកូនហើយហើយអំពីอาหารទាំង3ក្រុមនេះឥឡូវយើងត្រូវយកមកបង្កើតជាសំណួរឲ្យបាន5តោះចាប់ដានជាមួយអ្នកគ្រូតែម្ដងទៅ តើកូនត្រូវបង្កើតសំណួរយ៉ាងម៉េចដើម្បីឲ្យសំណួរយើងស្ថិតនៅលើប្រធានបတ်អាហារទាំង3ក្រុមចា៎ឲ្យមានភាពបត្យគ្នាពីមួយទៅមួយណាកូនណាគឺមានតំណែងតំណងគ្នាពីមួយទៅមួយសំណួរតែໃນក្នុងការកែចម្លើយនេះពំមែរមានន័យថាកូនត្រូវតែយកតាមអ្នកគ្រូទាំងស្រុងណាកូនណាកូនអាចមានគំនិតផ្សេងពីអ្នកគ្រូក៏ប៉ុន្តែក្រៅពីប្រធានបတ်តែមួយគឺអាហារទាំង3ក្រុមចា៎ ចាប់ដាក់កូនសំនួរទី1តើកូនប្រាសំនួរធ្វើម៉េចកូនតោះទៅជាមួយអ្នកគ្រូណាកូនណាតើអាហាមានប៉ុន្មានក្រម ច <test Springs th·> ាសតាអាហារមានប្រមាណក្រំសញ្ញាសួរហើយប្រាជ្ញាភាសាថាអវ័យខ្លះណាកូនណាកូនឯងឆ្លើយបានឯងកូនចាសអាហារមាន3ក្រុមគឺអាហារធម្មពលអាហារស្ថានភាពរាងកាយនិងអាហារការពាររាងកាយអរគុណចាន់កូនចូលសំណួរទី2ចាសកូនឯងប្រាសំណួរបានយ៉ាងម៉េចទីកូនតើ អ uh -huh. pues ាហាហាថាមពលមានអ្វីខ្លះបាននេះកូនសំនួរនេះមានភេទពត្យគ្នាកូនចាពីលើសួររកប្រមាណក្រំអ្វីខ្លះហើយចាប់ដើមញែកចេញមកថាក្រំក្រំទី1គឺអាហាថាមពលមានអីខ្លះណាកូនណាអាចរៀបរាប់ឲ្យបាន5ចឹងកូនឆ្លើយមកកូនតើអាហាថាមពលមានអីខ្លះ កូនអាចឆ្លើយចាបានផ្សេងពីអ្នកគ្រូណាកូនណាចាគឺមានឧទាហរណ៍ថានំប៉័ងខ្លាញ់ដងទឹកខ្មុំពោតចាកូនអាចឆ្លើយផ្សេងពីអ្នកគ្រូបានឲ្យតែចូលទៅក្នុងកលែងក្រុមអាហារតាមធម្មបុលអរគុណចាក៏បន្តចូលសំណួរទី3តអាហារកូនសួរលំអិតមួយមួយមកដើម្បីកូនចាំតអាហារស្ថានភាពរាងកាយ រាងកាយមានអវ័យខ្លះមានអវ័យខ្លះសញ្ញាសួរចាសញ្ញាសួរគ្រូអាចធំបន្តិចកូនរូបភាពនឹងក្រាស់ហ ó កូនទៅពេលចឹងអាចជ្រុះមកណាកូនណា ចាអ ocon ក៏បន្តជាមួយអ្នកគ្រូបានចាអ្នកគ្រូសារ៉េនេះតិចដែរកូនមកពីណាអត់កើតអត់ចាំ ចាអរគុណកូនសំណួរទី3នឹងចូលសំណួរទី4អអាយរិះឆ្លើយចម្លើយសិនណាកូនណាតើអាហារស្ថបនារាងកាយមានអ្វីខ្លះកូននិយាយរំមកកូនគឺឧទាហរណ៍ថាមានសាច់់មន់ចាមានសាច់ត្រីចាមានសណ្តែកបាយមានក្តាមមានសណ្តែកសៀងចាតាមការនេះកូនចូលចិត្តមកកូនណាក៏ប៉ុន្តែស្ថិតនៅក្នុងក្រុមមួយគឺក្រុមអាហារស្ថបនារាងរាងកាយអរគុណចាន់ក៏បន្តចូលសំណួរទី4នៅសារអាឯមួយទៀតកូន បាទចាំជាប់អីសារក្រាស់ពេកកូនពាក្យនេះក្រាស់ធ្ងន់ចាមកកូនមកចូលសំណួរទី4កូនតាអាហាកា២រាងកាយមានអវ័យខ្លះ មានអ្វីខ្លះចាគាត់បែរឲ្យមើលអាហារ5ពីរាងកាយកូនកូនអាចរកជាមួយអ្នកគ្រូបានដូចជាខ្នុលជែកការ៉ុតខាត់ណាចាល្ពៅចាខាត់ណាល្ពៅណាកូនណាអាចស្លឹកបាស់ឲ្យចឹងមកតាមការចូលចិត្តណាកូនណាអង្គនឆានសំណួរទី5ជាសំណួរបញ្ចប់កូនហើយប្រាសំណួរអីដើម្បីបិទកំរងសំណួរយើងតា ការញ៉ាំអាហាទាំង3ក្រុមឲ្យមានតលយៈភេបកូនរៀនថ្ងៃមុនហើយតលយៈភេបណាកូនណាភេបស្មើគ្នាតាការញ៉ាំមហាទាំង3ក្រុមឲ្យមានតលយៈភេប មានសារៈសំខាន់មានសារៈសំខាន់ចំពោះរៀបកាយចាចំពោះរៀបកាយដូចមដឹកខ្លះ ចាសសំអានជំរុញសំណួរជាមួយអ្នកគ្រូសាននឹងវិញកូន5ត ਾਕ ាញ៉ាំอาหารទាំង3ក្រុមឲ្យមានតលយៈភាពមានថាញ៉ាំอาหารទាំង3ក្រុមឲ្យស្មារតីភាពគ្នាឫថាញ៉ាំอาหารតាមពុលបាយចាញ៉ាំอาหารសពរាងកាយមានសេចក្ដីមន់ចាហើយញ៉ាំอาหารការពាររាងកាយមានបលែផ្លែឈើអញ្ចឹងណាចាមានសារៈសំខាន់ចំពោះរាងកាយដោយបណ្ដិចខ្លះចាអញ្ចឹងកូនអាចឆ្លើយជាមួយអ្នកគ្រូបានណាកូនណាប្រសិនបើកូនញ៉ាំอาหารទាំង3ក្រុមឲ្យមានតលយៈភាពឫអ្នកគ្រូរៀបរាប់បំបញ្ញមិននឹង អញ្ចឹងធ្វើឲ្យរាងកាយយើងគឺមាំមួនចាំមានសុខភាពល្អបញ្ញាភ្លឺថ្លាណាកូនណាកណាមានសុខភាពល្អហើយធ្វើឲ្យកូនហ្នឹងខ្លាំងដូចជាគ្មានអ្នករៀនបូកកែឆាប់ចេះឆាប់ចាំឆាប់យល់ណាកូនណាចាដោយសារកូនមានជីវជាតិគ្រប់គ្រាន់ទាំងអស់ក្នុងរាងកាយរបស់កូនណាកូនណាអញ្ចឹងកូនមិនត្រូវញ៉ាំអាហារតាមមុខមុខទេកូនត្រូវរៀនឲ្យបានថាមានអាហារធ am ពុលមួយថ្ងៃញ៉ាំក្នុងចំណុចអាហារធ am ពុលនេះទៅចាស្ថាបនារាងកាយហើយនឹងអាហារកាពីរាងរាងកាយទៅកូនទាំងអស់គ្នាជាផតអំពីជំងឺ ចឹងសុខភាពល្អគឺជាការសំខាន់ណាអញ្ចឹងកូនត្រូវថែរក្សាសុខភាពឲ្យល្អប្រសើរឡើងដើម្បីឲ្យកូនរៀនកាន់តពូកែជាចំណែកមួយដែលជួយឲ្យកូនរៀនកាន់តពូកែណាកូនណាអរគុណច្រើនទាំងអស់គ្នានេះគ្រូគាត់ថាកូនកូននៅសន្ទឹងរងចាំថាថ្ងៃនេះតាអ្នកគ្រូនឹងមានមាននៅវ័យថ្មីមកមករៀនកូនចា៎អរគុណចា៎អ្នកគ្រូសំបកចម្លើយណាកូនណាក៏មកទៀងតជាមួយអ្នកគ្រូហាយមែនទេចា៎ចា៎អ្នកគ្រូសំបកចម្លើយក៏ឲ្យប្រាប្រាសំលប់ផ្សេងពីអ្នកគ្រូ ឲ្យនៅតកតងជាមួយប្រធានបတ်អាហារទាំង3ប្រភេទណាកូនចាមេរៀនថ្មីថ្ងៃនេះអ្នកគ្រូនឹងលើកយកមួយមកបង្ហាញកូនគឺអីកូនចាចំណងជើងមេរៀនថ្មីសំណេរគឺរៀនអំពីកបំពេញកថាខណ្ឌនៅតំព័រទី109និង110ណាកូនណាចាសភើគលគឺសភើតំព័រទី109និង110 បងសួរពាក្យថាកថាខាននេះកូនទាំងអស់គ្នាចាតើកថាខានខាងនឹងតែងស្ដីខុសគ្នាអីកូនអញ្ចឹងកថាខានខាងនឹងតែងស្ដីកូនណាបើសិនជាកូននិយាយអំពីតែងស្ដីនេះកូនគាត់ត្រូវរំលឹកកូនទេកូនរៀនហើយហើយចាបើសិនជាកូននិយាយអំពីតែងស្ដីគឺត្រូវតែមានផ្ដាមមានតួនឹងបញ្ចប់ហើយនៅពេលផ្ដាមកូនត្រូវដកបតតណាចាកាឡាបតតពីរកាឡាជាងមកហើយចុះបតតសេធម្មតាហើយដល់តួស្ដីកូនត្រូវដកគ្នាមកទៀតហើយនឹងបញ្ចប់ដកគ្នាមកទៀតណាកូនណា ចំណែកអក្ខរាខ័ណ្ឌវិញគឺអត់ដូចគ្នាទេកថាខ័ណ្ឌបើសិនជានិយាយអំពីអត្ថបទមួយគឺមានកថាខ័ណ្ឌច្រើនហើយនៅក្នុងកថាខ័ណ្ឌនេះមួយនេះមួយគឺកូនមិនត្រូវសរសេរលឹះពីដល់បន្ទាត់ទេណាកូនណាចាឲ្យឲ្យមានដកគ្នាដូចផ្ដើមទូបញ្ចប់រេតាញសក្តីទេណាកូនណាកថាខ័ណ្ឌនេះអ្នកគ្រូគ្រាន់ត្រឹមរំលឹកកូនទេតែស្អាតកូនរៀនហើយណាកូនណាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងការបំពេញកថាខ័ណ្ឌរបស់យើងនៅថ្ងៃនេះ ចាគេឲ្យយើងបំពេញកថាខណ្ឌដូចប្រើអីកូនគាត់បើសិភើមកកូនតំពោះទី109 110ណាកូនណា109 110ចា៎នេះកូនអាចមើលក្នុងសិភើសាស្ត្រកលកូនចានៅតំពោះទី109និង110ណាកូនណាចា109ហើយបន្តចូលសិភើតំពោះទី110ចាហើយនៅក្នុងរឿងនេះដែរ អ្នកគ្រូមានកូនដំណងចង់ឲ្យកូនទាំងអស់គ្នាធ្វើការបំពេញកថាខណ្ឌមួយដោយត្រឹមត្រូវបានត្រឹមត្រូវណាកូនណាហើយការបំពេញកថាខណ្ឌរបស់យើងនៅថ្ងៃនេះគឺគេឲ្យបំពេញជាមួយពាក្យនាមនិងកូននាមចា៎អ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាអាចបំពេញកថាខណ្ឌដោយប្រើពាក្យជានាមនិងកូននាមឲ្យបានត្រឹមត្រូវហើយអាចយកការបំពេញហ្នឹងទៅប្រើប្រាស់នៅក្នុងការសិក្សារបស់កូនប្រចាំថ្ងៃណាកូនណាចា៎អរគុណច្រើនកូនទាំងអស់គ្នាតបបន្តជាមួយអ្នកគ្រូកូន កូនមើលលំហាត់មើលកូនកូនមើលសំណែចាកកូនអានមុនអ្នកគ្រូណាកូនសុំធ្វើការអានមុនអ្នកគ្រូអានមុនអ្នកគ្រូកូនតំព័រទី109 ចាកំពត109កូនមើលកចបំពេញកថាខណ្ឌដោយប្រាណនាមនិងកូននាមឲ្យបានសមស្របអញ្ចឹងមានន័យថាបំពេញកថាខណ្ឌដោយប្រាណនាមនិងកូននាមដូចអ្នកគ្រូប្រាប់កូនអញ្ចឹងអញ្ចឹងតាកូនអឺបានរៀនហើយនឹងអំពីនាមកូនចាអ வை ទៅជានាមអូកូនដោយមួយដាច់ដែលហៅថានាមកូនចាំបានទេបងប្អូន ចាជិតរំលឹកកូនបន្តិចដល់កូនណាមុនពេលបន្តចូលទៅមេរៀនមេរៀនការបំពេញកថាខណ្ឌរំលឹកអំពីចំណុចអវ័យទៅជានាមតតបន្តមកអ្នកគ្រូកូនបន្តជាមួយអ្នកគ្រូតានាមគឺជាអវ័យកូនមកអានជាមួយអ្នកគ្រូមកគាត់មកអូសំដត់នេះគាត់នាម ចាំតែគូទីម្នាក់ហើយអញ្ចឹងមាន2ណាកូនណាមាននាម1កូននាម1តោះបន្តជាមួយអ្នកគ្រូតើនាមសិនណាកូននាមសិននេះនេះពួកបាត់ជួយធ្វើវិញសិនដើម្បីកុំអើកូនច្រឡំគ្នាឲ្យច្បាស់មួយមួយសិនណាកូនណា អក្កញ្ញាកូនសមិននាមគឺជាសម្ដីសម្គាល់មនុស្សជាតិរុក្ខជាតិទីកន្លែងឬវត្ថុអអ្វីមួយគឺជាសម្ដីសម្គាល់មនុស្សជាតិរុក្ខជាតិទីកន្លែងឬវត្ថុអអ្វីមួយចាលោកមើលទាំងអស់គ្នានេះអាចឈ្មោះទៅអីកូនកូនហៅថាអីចាបន្ទាត់មែនទេចាអញ្ចឹងបន្ទាត់គឺជាជានាមចាគឺសម្គាល់អំពីវត្ថុមែនទេកូន ថាមួយហ្នឹងគឺជាបន្តរូបរាងអញ្ចឹងគេហៅឈ្មោះថាបន្តណាកូនណាបន្តចាអរគុណច្រើនកូនទាំងអស់គ្នាបន្តហើយកូនមើលបន្តជាមួយអ្នកគ្រូទៀតតើអ្នកគ្រូមានអ្វីបង្ហាញកូនចាចុះនេះអាចឈ្មោះថាអីកូនចារូបរាងអញ្ចឹងចាកွန်ត្រៃណាកូនណាចាអញ្ចឹងគឺសម្គាល់អំពីវត្ថុដែរចាកွန်ត្រៃ ក៏តាមដានទាំងអស់គ្នាកូនណាគឺសម្គាល់អំពីវត្ថុឲ្យតែមានរូបរាងអញ្ចឹងគឺក្ត្រៃហ៎ចារូបរាងអញ្ចឹងគឺបន្ទាត់ដែរចាអរគុណចុះនេះអាចឈ្មោះថាអីកូនវត្ថុដូចគ្នាដែរចង់កើណាកូនណាចាចង់កើចាកូនតាមដានជាមួយអ្នកគ្រូកូន ចាចង់កើចាបន្តទៀតកូនចុះនេះកូនអីគេចាបិទណគាត់ណាចាចាអានជាមួយអ្នកគ្រូមកកូនបន្តាត់កន្ត្រៃ ចង្កាបិទអញ្ចឹងស័តសឹងតែន័យអំពីវត្ថុទាំងអស់ចាចុះឱ្យញ៉េពិអីផ្សេងទៀតកូនចេះឡកកូនមើលរូបអីកូនតោះអគ្នារូបមិនកូនចារូបអីកូនឯងឃើញស័តដល់ឯងដំរៃណាកូនណាចាស័តដំរៃអញ្ចឹងដំរៃគឺសំកល់អំពីស័តណាកូនណាចាដំរៃ តាមរៃចាជាស័តអីទីកូនកូនស្គាល់ស័តអីទៀតកូនស្គាល់អ្វីទីថាពាក្យវិជំនាមចានេះអូកូនចាផ្លែជែកណាកូនណាផ្លែជែកគឺសំកល់អីគេកូនរកឃៈជាតិមែនទេចាអញ្ចឹងគឺផ្លែជែកអ្នកគ្រូសរសេរតែម្ដងជែកណាកូនណាគឺផ្លែជែកសំកល់ទៅលើរកឃៈជាតិចាមានអីទៀតកូន ចុះដូចជាឈ្មោះកូនទាំងអស់គ្នាហ៎ជានាមដែរអកូនឧទាហរណ៍កូនឈ្មោះសំណាងចាសំណាងក៏ជានាមសុភីសុភីបណាកូនណាអមរាចាពិសិដ្ឋបញ្ញាវងណាកូនណាចាអកូនទាំងឈ្មោះរបស់មនុស្សក៏ជានាមដែរគណៈពាក្យជានាមឧទាហរណ៍ថាសុភីបចាសុភីបហ្នឹងវាថាឈ្មោះមនុស្សហ៎កូនអត់អម្នាក់ហ្នឹងឈ្មោះសុភីបចាសម្គាល់ទៅលើមនុស្ស ឯកកោមានពាក្យអីទៀតអីកូនតែមានធ្នាក់ពាក្យវាជានាមជោគដូចពាក្យជាពាក្យសមុទ្រអីហ្នឹងកូនចាសមុទ្រគឺជាទីកន្លែងណាកូនណាចាសមុទ្រសំដៅទៅលើទីកន្លែងតជានាមដែរដូចអីទៀតកូន ពេលខែបុណ្យជួឆ្នាំភ្ជុំអីកូនតើណាមួយប៉ាម៉ាក់យកច ਹ ហាន់តើណាកូនចាវត្តមែនអីយកទៅវត្តអញ្ចឹងវត្តអារាមក៏ជាទីកន្លែងដែរណាកូនណាចាវត្តអារាមចាវត្តអារាមហើយនៅមានច្រើនទៀតអ្ហកូនចាគឺនៅមានពាក្យជាច្រើនទៀតដែលមានធ្នាក់ពាក្យវាជាជំនိမ် អ្នកគ្រូគ្រាន់តែរំលឹកកូនទេចឹងសូមអានជាមួយអ្នកគ្រូកូនចា៎នាមគឺជាសម្ដីសម្គាល់មនុស្សសัตว์រុក្ខជាតិទីកន្លែងឬវត្ថុអ្វីមួយចា៎ដូចជាបន្ទាត់កន្ត្រៃចង្កេះមឹកដំរីជែកសុភីបឈ្មោះមនុស្សណាចា៎ស័ក្តិមត់សម្ដៅទៅលើទីកន្លែងចា៎វត្តអារាមក៏ទីកន្លែងដែរអរគុណឆានកូនទាំងអស់គ្នាឥឡូវយើងបន្តចូលទៅត្រកូលនាមណាកូនណាចា៎គុណនាមតើអ្វីទៅជាគុណនាម ដូចមួយដិចដែលហៅថាគុណនាមចាសូមតាប់ដល់អ្នកគ្រូកូនតោះអានជាមួយអ្នកគ្រូកូនគុណនាមគឺជាពាក្យដែលសំដែងលក្ខណៈរបស់នាមគុណនាមគឺជាពាក្យដែលសំដែងលក្ខណៈរបស់នាមចាកូនមើលតិចមើលកូនអិចនេះកូនបន្តបន្តមានប្រវ័យយ៉ាងម៉េចកូនប្រវ័យវែងមែនទេកូនបើសិនជាប្រៀបធៀបជាមួយបន្តនេះមួយទៀតចា នេះគឺបន្តវែងនេះគឺជាបន្តខ្លីមែនទេកូនចាអញ្ចឹងនេះគឺឲ្យឧទាហរណ៍ឲ្យកូនបានឧទាហរណ៍ថាបន្តចាបន្តខ្លីហើយចឹងណាកូនណាបន្តខ្លីកូនមកបន្តធ្នាក់ពាក្យជាអីកូន យើងហ៊ានមែនជីនីមមែនទេអញ្ចឹងផ្ស័យបន្តនឹងមានលក្ខណៈយ៉ាងម៉េចគឺ clay អញ្ចឹងមានថាเปียก clay เปียก clay គឺយ៉ាងម៉េចដែរកូនសំដែងលក្ខណៈឲ្យបន្តនេះជីនីមនេះចាអញ្ចឹង clay data ទัวជាគុណគុណនីមណាកូនណាចា clay គឺជាគុណនីមចាអរគុណឆាយបន្តជាមួយអ្នកគ្រូកូនមិនដឹងដែរអ្នកគ្រូមើលគឺអីគេកូន chaffert មានឯងកូនចា fert fert មានពោះអីពោះខ្មៅចាអញ្ចឹង fert ខ្មៅចា fert ខ្មៅ fert ខ្មៅក៏មើលទាំងអស់គ្នា fert គឺជាពថោកផ្នែកពាក្យជានាម ចាក់ខ្មៅគឺសំដាយឲ្យលក្ខណៈរបស់វត្ថុជានិយមណាកូនណាអញ្ចឹងខ្មៅតាតួជាគុណគុណនិយមបញ្ជាក់លក្ខណៈឲ្យវត្ថុណាកូនណាចាឧទាហរណ៍បន្តកូនអញ្ចឹងនេះគឺជាអីកូនកតោមែនឯងនេះគឺឧទាហរណ៍ថាជាកតោណាកូនណាចាកតោកតោនេះយ៉ាងម៉េចដែរកូនតូចចានេះកតោយ៉ាងម៉េចកូនធំចាអញ្ចឹងនេះគ្រូអាចសរសេរបានចាឧទាហរណ៍ថា កតោឬអាចប្រាក់ពាក្យថាកកបានណាកូនណាចាតាមតំបានរុះនៅណាកូនណាកតោតូចឧទាហរណ៍អញ្ចឹងកតោថ្នាក់ពាក្យជាអីកូនបើជាជីវៈវត្ថុប្រាប្រាស់ឈ្មោះវត្ថុប្រាប្រាស់អញ្ចឹងអញ្ចឹងកតោគឺជានាមមែនទេអញ្ចឹងតាកតោនឹងមានលក្ខណៈយ៉ាងម៉េចចាគឺលក្ខណៈតូច ចាឬក៏ធំចាអញ្ចឹងតូចគឺសំកល់ឲ្យលក្ខណៈរបស់នាមកាតោនេះណាកូនណាចាចាអញ្ចឹងពាក្យថាតូចគឺជាគុណគុណនាមអញ្ចឹងមិនដែរកូនបន្តជាមួយអ្នកគ្រូកូនកូនមើលឲ្យឈ្មោះទៅអីកូនចាទូរស័ព្ទមែនទេកូនចាទូរស័ព្ទទូរស័ព្ទនេះសេរី Y មែនទេអញ្ចឹងខ្ញុំអាចប្រាប់ថាទូរស័ព្ទយ៉ាងម៉េចកូនចាហើយចុះនេះវិញទូរស័ព្ទយ៉ាងម៉េចដែរកូន ថ្មីមែនទេចាអញ្ចឹងទូរស័ព្ទគឺជាវត្ថុឈ្មោះវត្ថុណ៎កូនណាជានាមអញ្ចឹងអ្នកគ្រូអាចទីឧទាហរណ៍មកទៀតបានណាកូនណាឧទាហរណ៍ថាទូរស័ព្ទថ្មីចាអញ្ចឹងទូរស័ព្ទឋានៈពាក្យវាជានាមថ្មី បញ្ជាក់លក្ខណៈឲ្យពាក្យទុស្ស័ព្ទសភាពលក្ខណៈយ៉ាងម៉េចអញ្ចឹងណាសំថ្មីគឺជាគុណគុណនាមចាអគុណចានបើកូននិយាយពីកម្ពុជាអមថាអ្នកគ្រូចឹងកម្ពុះខ្ពស់ហើយដូចជាកោអ្នកគ្រូអញ្ចឹងកម្ពស់ទីបជាអ្នកគ្រូអញ្ចឹងក៏យើងអនុញ្ញាតបានដែរកូនណាថាឧទាហរណ៍ថាអ្នកគ្រូអ្នកគ្រូ ខ្ពស់ឧទាហរណ៍ណាកូនណាអញ្ចឹងពាក្យថាខ្ពស់បញ្ជាក់លក្ខណៈឲ្យអ្នកគ្រូចាអញ្ចឹងខ្ពស់ data តួជាគុណនាមចាបញ្ជាក់លក្ខណៈឲ្យនាមអ្នកគ្រូណាកូនណាមានអីទៀតកូនគឺយើងបានពាក្យថាខ្លៃខ្មៅតូចថ្មីខ្ពស់ចាមានអីទៀតចិត្តដូចជា word នេះពោលអីកូន ចាក្រហមមែនទេអញ្ចឹងຝឺតຊື່ជានាមនេះយើងមានຝឺតមួយហើយយើងបន្ថែមមួយទៀតកូនក៏បានដែរកូនចាຝឺតក្រហមចាអញ្ចឹងពាក្យថាក្រហមជាគុណនាមដោយសារក្រហមបញ្ជាក់លក្ខណៈឲ្យនាមຝឺតណាកូនណាចាបញ្ជាក់លក្ខណៈ អគុណចានទាំងអស់គ្នាចូលរំអានជាមួយអ្នកគ្រូចាគុណនាមគឺជាពាក្យដែលសំដိုင်းលក្ខណៈរបស់នាមឧទាហរណ៍បន្ទតខ្លៃចាខ្លៃជាគុណនាមចាផតខ្មៅខ្មៅជាគុណនាមកាតោតូចតូចជាគុណនាមទូររស័ព្ទថ្មីថ្មីជាគុណនាមអ្នកគ្រូខ្ពស់ខ្ពស់ជាគុណនាមផតក្រហមចាក្រហមជាគុណនាមចាអម្បាញ់មិញកូនបានចូលរំអានជាមួយអ្នកគ្រូនៅកូនណាចាអញ្ចឹងអ្នកគ្រូសុំត្រឡប់មករកពាក្យ កតោវិញណាកូនណាអញ្ចឹងបើសិនជាអ្នកតម្បន់អ្នកគ្រូខែអ្នកគ្រូឲ្យឈ្មោះថាកតោចាកតោដួសទឹកអីចឹងណាកូនណាតែអ្នកគ្រូគិតថាប្រហែលជាតម្បន់កូនអាចប្រើផ្សេងពីអ្នកគ្រូបានអញ្ចឹងអ្នកគ្រូអាចដាក់ថាកាទឹកណាកូនណាចាយើងប្រើគ្នាតាមតម្បន់ណាកូនអាចតម្បន់កូនហៅថាកាទឹកអញ្ចឹងកុំឲ្យកូនឆ្ងល់ថាអូអ្នកគ្រូមានហៅកតោឲ្យគេកតោហ្នឹងចាចឹងដាក់កាទឹកណាកូនណា អញ្ចឹងកន្លែងអ្នកគ្រូតំបន់អ្នកគ្រូហៅកតាតែកូនអាចប្រាប់ពាក្យថាកាទឹកឬក៏ប្រាប់ពាក្យសូអីចឹងទៅចាគឺតាមតំបន់នីមួយៗណាកូនណាចាគឺជាភាសាតំបន់កូនចាអញ្ចឹងអានជាមួយអ្នកគ្រូបន្តិចមកពាក្យហ្នឹងកូនសូមអានពាក្យកាទឹកតូចម្ដងទៀតកូនកាទឹកតូចចា អគុណចានកូនសូមបន្ទោចូលមេរៀនរបស់យើងចានេះក្រំតែជាការរំលឹកតែអំពីនាមនិងគុណនាមតាមក៏ដើម្បីឲ្យជាផ្លូវមួយជាតុនមួយឲ្យកូនធ្វើការបំពេញកថាខណ្ឌបានត្រឹមត្រូវណាកូនណាចាអគុណច្រានចាប់ დამ អានជាមួយអ្នកគ្រូកចូលបំពេញកថាខណ្ឌដោយប្រាចាកចូលបំពេញកថាខណ្ឌដោយប្រានាមនិងគុណនាមឲ្យបានសម្មស្រប រវាន់តែមកដល់មាត់សមុទ្រភ្លាមខ្យល់អាកាសនឹងក្លិនផ្លែកបានបក់មកប៉ះចានឹងខ្ញុំខ្ញុំເຄີញទៅសមុទ្រចាលវឹងលវើយរហូតដល់ជើងមេឃទូកដៅនេសាទអណ្ដែតយឺតយឺតទធភាពនេះធ្វើឲ្យខ្ញុំរឹករាយក្រៃលែងខ្ញុំដកកាត់ស្នេហ៍ខ្សាច់ យកជើងលេងទឹករលោកចាទឹកសមុទ្រពណ៌ចាឆ្លោឃើញខ្សាច់ជួនកាលខ្ញុំឃើញពោងត្រីចាហែលរលិញមានពាក្យពិបាកសម្រាប់កូននេះកូនដូចជាពាក្យថាទស្សនៈភាពអីគេកូនទស្សនៈភាពហ្នឹងចាទស្សនៈភាពគឺជាភាពដែលកូនមើលឃើញជាក់ស្ដែងណាកូនណាមានពាក្យទៀតកូន លបងលប ơi កុំស្គបលបងលប ơi កូនធំខ្លាំងណាកូនណាចាធំខ្លាំងចាំល َهُ ល َهُ មើលតែកន្ទុយភ្នែកចាអកូនមើលពាក្យតិចកូនហាលរលិញចាត្រីនឹងហាលរលិញហាលហ្មងទៅកូនចាហាលឆ្លាក់គ្នាអញ្ចឹងចាជឿចាបន្តបន្តគ្នាអញ្ចឹងណាកូនណាចាហាលរលិញចា អកូនច្រានកូនមើលៗថាកូនត្រូវប្រាពាកគេអត់មានពាកអីកូនទេអត់មានពាកអីកូនគឺកូនរឺដូចខ្លួនឯងណាកូនណាចឹងដើម្បីធ្វើការបំពេញកថាខណ្ឌបានត្រឹមត្រូវកូនត្រូវអាននេះអានរបាស់មួយមួយហ្នឹងឲ្យបានច្បាស់លាស់ចា៎ហើយបានច្បាស់លាស់ហើយមើលមើលពាកតណាជានាមតណាជាអីកូនគេសម្គាល់យ៉ាងម៉េចចា៎នេះគឺពេលជូនកូន3នាទីកូនឲ្យប្រាសិភើគោលតែម្ដងណាកូនណាហើយប្រាខ្មាត់ដៃក្នុងការបំពេញចូលស្គូល ភាសាពេលវេលាយើងចាំមានកំណត់អូកូនចាកូនអានឲ្យច្បាស់លាស់ណាកូនណាកូនអានរបាស់ឲ្យច្បាស់ច្បាស់ចាហើយបន្តមកកូនគិតមើលថាតើប្រើពីអីសម្រាប់ធ្វើការបំពេញឲ្យត្រឹមត្រូវ អរគុណច្រើនបងប្អូននេះគ្រូគិតថាកូននឹងពេញចប់ហើយមែនឯកូនតោះចាប់ដល់ធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកុំតន់អាចតាឆ្ងាយណាខ្មៅដៃចាក់រកគីនខ្លួនដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាក្រាន់តែមកដល់មាត់សមុទ្រភ្លាមខ្យល់អាការចឹងខ្យល់អាការខណៈពាក្យវាជាអីជំនីមមែនឯកូនចឹងកូនត្រូវរកពាក្យមកបំពេញចូលចាគឺត្រូវរកពាក្យជាគុណនីមចុះកូនគិតមើលថាពាក្យគុណនីមប្រាជាមួយខ្យល់អាការមានអីខ្លះចាដូចជាពាក្យថាអីគេកូន ក្តៅត្រជាឧទាហរណ៍ចឹងណាអីទៀតកូនចាបរិស័តចាអញ្ចឹងកូនមើលមកដល់មាត់សមុទ្រណៃក្តៅមែនទេអញ្ចឹងខ្យល់អាកាសយ៉ាងម៉េចដែរអាចប្រាព្វត្រជាបានអីកូនចាគឺបានក្រ োন តែមកដល់មាត់សមុទ្រភ្លាមខ្យល់អាកាសត្រជាអីទៀតកូនខ្យល់អាកាសបរិស័តចាអញ្ចឹងសម្រាប់អ្នកគ្រូអ្នកគ្រូបំពេញពាក្យថាបរិស័តណាកូនណាក៏ប៉ុន្តែកូនអាចប្រាប្រាស់ពាក្យ ផ្សេងពីអ្នកគ្រូបានក៏ប៉ុន្តែឲ្យត្រូវទៅតាមអត្ថន័យនៃកថាខណ្ឌនៃរបាស់ផងកូនណានៃរបាស់នេះមួយនេះក្នុងកថាខណ្ឌចា៎អញ្ចឹងអ្នកគ្រូប្រាប់ពាក្យថាបរិសិទ្ធណាកូនសំដៅដល់លើចា៎នឹងក្លិនផ្លែកបានបក់មកប៉ះទៅដល់មាត់សមុទ្រភ្លៀងណាកូនណាអញ្ចឹងក្លិនផ្លែកបានបក់មកប៉ះអីអញ្ចឹងពាក្យនេះសង្កត់ពាក្យថាក្លិនក្លិនតកតងជាមួយអីនឹងកូនតកតងជាមួយនឹងអី ចាយើងអាចដឹងក្លិនក្អូបក្លិនស្អុយក្លិនឆ្អាបអញ្ចឹងតាមរយៈអីកូនគឺតាមរយៈច្រមុះហັດមែនទេកូនតាមរយៈច្រមុះចាអញ្ចឹងច្រមុះកូនឯងមិនពេញពាក្យច្រមុះបានទេចានឹងក្លិនប្លែកបានបក់មកប៉ះច្រមុះមែនទេតែបើសិនជាកូនចង់ប្រាប់ពាក្យឲ្យព្រោះជាងច្រមុះតែមានអត្ថន័យស្មារគ្នាគឺគេប្រាប់ពាក្យថានាសាណាកូនណាអញ្ចឹងនេះគ្រូសុំដាក់ពាក្យថានាសា តែកូនអាចប្រើពាកច្រមុះបានណាគឺស្មើមាននៃតែមួយជានីសានឹងច្រមុះណាកូនណាអញ្ចឹងត定ជាមួយក្លិនគឺមានន័យថាយើងប្រើច្រមុះក្នុងការហិតមែនទេចាក្លិនផ្លែកបានបក់មកប៉ះនីសានឹងអីទៀតនឹងអីទៀតកូនក្លិនបក់មកប៉ះភីភីភីអញ្ចឹងណាអញ្ចឹងប៉ះច្រមុះហើយប៉ះអីទៀតចាគឺប៉ះរាងកាយខ្លួនប្រានកូនមែនទេអញ្ចឹងប្រើភាសាឲ្យបរោះ ច <laughs> ាគឺកាយាណាកូនណាចាꩻប្រាភាសាថាក្លិនផ្លែកបានបកមកប៉ះចរមោនឹងរាងកាយខ្ញុំបានដូចគ្នាណាកូនណាចាព្រោះថាពាក្យថានីសាស្មើជាមួយនឹងពាក្យថាចរមោចាកាយានឹងគឺរូបរាងកាយខ្លួនប្រាំយើងនឹងឯងណាកូនណាតោះសឹមអានរបស់ជាមួយគូសាឡើងវិញក្រន់តែមកដល់មាត់សមុទ្រភ្លៀងខ្យល់អាការៈបរិសុទ្ធនឹង ក្លិនផ្លែកបានបបមកប៉ះនាសានឹងកាយយ៉ាងខ្ញុំចា៎កូនសម័យតរសមុទ្រពីមើដែរបានតលីសមុទ្រអូកូនចា៎អរកូនសំបន្តកូនចុះល្បាក់ថ្មីមួយទៀតខ្ញុំເຄើញផ្ទៃសមុទ្រលវឹងលវើយរហូតដល់ជើងមេឃចា៎ខ្ញុំເຄើញផ្ទៃសមុទ្រលវឹងលវើយរហូតដល់ជើងមេឃ ផ្ទៃសមុទ្រជានាមមែនទេអញ្ចឹងកូនប្រើពាក្យអីមួយកូនធ្វើដាក់គុណនាមចូលមែនទេអញ្ចឹងដាក់គុណនាមអីកូនចាលវឹងលវើនេះគឺយ៉ាងម៉េចគ្រូបង្រៀនកូនមែនយោចាគឺកូនអាចដាក់ពាក្យថាធំលវឹងលវើណាកូនណាចាដោយពាក្យបរិស័ទអញ្ចឹងគឺបញ្ជាក់លក្ខណៈឲ្យខ្យល់អាកាសជានាមមែនឯកូនចាឲ្យពាក្យធំគឺបញ្ជាក់លក្ខណៈឲ្យពាក្យថាផ្ទៃសមុទ្រជានាមអញ្ចឹងឲ្យតើនឹករំលឹកកូនពីដើមមកនោះណាចា កូនអានជាមួយអ្នកគ្រូកូនខ្ញុំເຄີຍទៅសមុទ្រធុំលវឹងលវើយរហូតដល់ជើងមេឃចាយ៉ាងម៉េចដែរកូនកុំប្រាពីផ្សែងពីធុំបានហ៎អាយប្រែថាខ្ញុំເຄີຍផ្ទៃសមុទ្របែកផ្សែងធុំលវឹងលវើយអញ្ចឹងកូនណាបានដូចគ្នាកូនចាມັນច້ອງប្រាតពាកមួយនឹងទេចាអរគុណបន្តកាអានកូនទូកក្តោងនេសាទអណ្ដែតយឺតយឺត ចាកូនអាយឃើញទ ুক នេះសាក់នៅសមុទ្រទេអណ្ដែតយឺតយឺតទស្សនភាពនេះធ្វើឲ្យខ្ញុំរីករាយក្រៃលែងចាសបាយណាស់កូនណាបានទៅលេងសមុទ្រមែនទេចាខ្ញុំដាក់កាត់ឈ្នីខ្សាច់យកជើងលេងទឹករលកចាទឹកសមុទ្រមានប៉ោអីមានប៉ោអីកូនទឹកសមុទ្រទៅកូនមានប៉ោអីដែលឃើញទឹកសមុទ្រប៉ោបៃតងអីអត់ដែលប៉ោលឿងអីអត់កូនក្ហមអីអត់ចាអញ្ចឹងតើសមុទ្រមានប៉ោអី ចាគឺមានពខ يو ស្រងាត់ណាកូនណាឬក៏ប្រាប់ពាក្យថាខ يو ថ្លាអញ្ចឹងទៅកូនណាចាឆ្លោះឃើញខ្សាច់ណាកូនមើលទៅក្នុងទឹកហ្នឹងគឺឆ្លោះឃើញខ្សាច់នៅខាងក្រោមបាទចាជួនកាលខ្ញុំឃើញวงត្រីចាស់วงត្រីយ៉ាងម៉េចដែរកូនวงត្រីឯតាមសមុទ្រហ្នឹងតាហាលរលិញអញ្ចឹងហាលប្រដិញប្រដិញគ្នាអញ្ចឹងណាចាวงត្រីអីកូនចាគឺวงត្រីតូចតូច កូនណាចាជួនកាលខ្ញុំឃើញពងត្រីតូចៗហេលរលិញចាជួនកាលពងដៅលើឆ្នេរខ្សាច់ហ្នឹងអាចមានត្រីមួយចឹងមកបះមួយជើងយើងអ៊ីចឹងណាកូនណាប៉និញគ្នាពីក្រោយមកអ៊ីចឹងទៅអរគុណច្រើនទាំងអធនេតាគោលបានធ្វើការផ្ទៀងត្បតចម្លើយជាមួយអ្នកគ្រូហើយឬនៅឲ្យកូនត្រូវបានប្រហែលចំណុចនេះកូនចា អឺដោយសារតាអ្នកគ្រូគាត់ណាអ្នកគ្រូគាត់ថាកូនអាចបំពេញបានត្រូវច្រើនចំណុចណាកូនណាចាដោយសារអ្នកគ្រូបានរំលឹកអំពីនាមកូននាមហើយហើយហើយអ្នកគ្រូគាត់ថាកូននឹងច្បាស់លុបហើយមែនទេចាអ្នកគ្រូតែໄດ້អាចារ្យឲ្យកូនមួយណាចា1 2 3អស់ចាចាអស់ចាតែអស់ចាឲ្យកូនទាំងអស់គ្នាចាកូនអាចទៅដាក់អាចារ្យកូនឯងណាកូនណាចា1 2 3អស់ចាចាខ្ញុំអស់ចាគឺមានថាកូនធ្វើបានច្រើនចំណុចត្រូវណាកូនណា ចាប្រសិនបើកូនមិនទាន់ធ្វើបានត្រូវល្អពេញពេញទេកូនអាចធ្វើការកាយលម្អណាកូនណាដាក់ឈ្មោះដៃកាយលម្អទៅលើចម្លាយរបស់កូនតែគំ plet ថានៅក្នុងការបំពេញកថាខណ្ឌនេះកូនអាចប្រើពាក្យផ្សេងពីអ្នកគ្រូបានឲ្យតែសមស្របទៅតាមអត្តន័យនៃរបាស់នេះមួយនេះមួយចាអរគុណច្រើនកូនទាំងអង្គនេះជិះអំបញ្ញមិនយើងបានសិក្សាអំពីចំណិតកអញ្ចឹងនេះគ្រូមានខជួនកុលមួយទៀតណាកូនណាចាគឺមានចំណិតខណាកូន តាមដានចូលរៀនជាមួយអ្នកគ្រូបន្តទៀតកូនអត់តាន់ទៅណាស់ឆ្ងាយពីអ្នកគ្រូទេណាចាសូមមើលលំហាត់ខទាំងអស់គ្នាកូនកូនឯងបើកសៀវភៅគោលមើលបានមកអ្នកគ្រូ តខចោបំពេញវគ្គនៃកំណាមខាងក្រោមឲ្យបានត្រឹមត្រូវម្ដងទៀតកូនខចោបំពេញវគ្គនៃកំណាមខាងក្រោមឲ្យបានត្រឹមត្រូវចាអញ្ចឹងនេះកំណាមកូនមើលមើលថាជាប័តពាក្យប៉ុន្មានដែរប័តអីដែរកូនទឹកដីកម្ពុជាទីនានាសែនសម្បូរទំលេសឹងបੰង ចាប្រៃសាកកឈើត្បូងរ៉ែអូនស្គាល់សាកកអត់កូនសាកកហ្នឹងគឺអីគេសមុទ្រមែនទេកូនអែឬសូវតប្រៃសមុទ្រអត់ឬក៏សមុទ្រឈើណាលឺសូវអីកូននៅណានៅខេត្តណាសមុទ្រឈើចាមណ្ឌលគិរីឬក៏តនគិរីកូនកូនបានធ្លាប់ទៅលេងនៅ ចាសអ្នកគ្រូបតបានតលេងទេមណ្ឌលគរិរិណាកូនអ្ហចាចានេះប្រៃសាករអញ្ចឹងសាករគ្រូបកយកកូនគឺសមុតណាកូនណាចាវីលច្បាចំការផ្ដាល់ផលារៀងរលកូនសួរពាក្យថាផលាកូនផលាគឺផ្្លាយឈើណាកូនណាចាផលានុផលជាផ្្លាយឈើណាកូនណាចាដូច្នេះយើងត្រូវតែនាំគ្នានឹងចា កន្លែងចុចចិចនេះគឺជាកន្លែងដែលឲ្យកូនត្រូវបំពេញពាក្យជួនចូលណាចូលបំពេញវគ្គនៃកម្មណាបខាងក្រោមឲ្យបានត្រឹមត្រូវនេះថាឲ្យជួនគ្នាអញ្ចឹងបាត់អីកូនកូនស្គាល់បាត់នឹងអត់ជាបាត់កាកតេជាបាត់ពាក7ឬក៏បាត់អីកូនកម្មណាបខ្មែរយើងមានបាត់ច្រើនណាមែនទេចាកូនសំគាល់មើលទៅលើអីគេទៅលើផ្ជាងរបស់វានៅក្នុងរបាស់នេះមួយនេះមួយក្នុងមានថានៅក្នុង clear នីមួយៗចាំមានប៉ុន្មានផ្ជាងចាកូនត្រូវចាំណាបើស្ិនជិនៅក្នុង clear មួយមាន4ផ្ជាង4ផ្ជាង4ផ្ជាងចាគឺបត់អីគេបើកកតិមែនទេមួយរបាស់មាន7 clear មួយ clear មាន4ផ្ជាងបត់កកតិតែបើស្ិនជាបត់ពាក7គឺក្នុងមួយរបាស់មាន4 clear មួយ clear មាន7ផ្ជាងស្មើស្មើគ្នាចានេះបត់អីទៅកូន ទឹកដីកម្ពុជាទីនានាសែនសម្បូរពមិនបត់កកតេហើយក៏ពមិនបត់ពាក7ដែរគឺបត់អីកូនចាបត់ប្រមឹកកត់ណាកូនណាបត់ប្រមឹកកត់តោះសូមធ្វើការបំពេញវគ្គនៃកម្មណាមឲ្យបានត្រឹមតើដល់ប្រាប់ពីជាួនក៏មើលពីកមើលទឹកដីកម្ពុជាទីនានាសែនសម្បូរតុនលេស្ទឹងបឹងអីកូនសម្បូរជួនជាមួយនឹងអីចា កូនកឹតតិកមើពៅទាំងអស់គ្នាគឺអត់ឲ្យពាក្យមកទេកូនត្រូវការកឹតណាកូនណាចាសំបោជួននឹងអីកូនហើយបន្តព្រៃសាករឈើងឈើត្បូងរ៉ែវីលច្បាចំការផ្ដាល់ផលាដាក់ពាក្យអីចូលកន្លែងវីលអីនេះដើម្បីឲ្យជួនជាមួយនឹងពាក្យថាផលាចារៀបរាល់អីកូន បច្ចុប្បន្នយើងត្រូវតែអញ្ចឹងត្រង់នេះដាក់២អីដើម្បីឲ្យជួនជាមួយនឹងពាកថាតែនំគនីអីដើម្បីឲ្យជួនជាមួយនឹងពាកតែដែរចា៎បើកលពេលជួនកូន៣នាទីណាកូនណាសាក់ដបងកិន នេះកូនដាក់ចែកកូនសម្គាល់ណាយកក្រឡែពាកសម្បូរនេះមួយមកដាក់ជួនជាមួយពាកនេះមួយណាកូនគិតតិចមើលថាដាក់ពាកអីនៅតែជួនគ្នាដើម្បីងាយស្រួលឲ្យកូនណាកូនណាជាចំនួនដល់កូនវីលចាវីលអីកូន wheel អីដើម្បីជួនជាមួយនឹងពាក្យកន្លែងនេះដែរមិនជួនមិនជួននឹងផតឡាយកូនចា៎ហៅថា wheel អីចា wheel អីកន្លែងនេះនេះកន្លែងនេះកូន wheel អីដើម្បីជួនជាមួយនឹងពាក្យកន្លែងរៀងរាល់អីចាហើយបន្តមកទៀត ជាជួយជាមួយអ្នកទៀតតែនេះណាកូនណាមិញទៀតចាជិញបន្តបាទយ៉ាងម៉េចដែរកូនចាប់តាមជាមួយអ្នកគ្រូបានហើយណាកូនតោះទៅជាមួយអ្នកគ្រូណាកូនណាតោះ ទឹកដីកម្ពុជាទីនានាសែនសម្បូរទន្លេស្ទឹងបឹងអីកូនដាក់បឹងអីអាចបឹងបัวបានអីកូនដាក់បឹងមានពីបัวពីក្រោយអ ó ជាប់គ្នាចាទន្លេស្ទឹងបឹងបัวចាមានថាមិនមិនចំជាជួនហ្មងតែសំនៀងអាចយកបានអូនណាចាទឹកដីកម្ពុជាចាទីនានាសែនសម្បូរទន្លេស្ទឹងបឹងបัวប្រៃសាគរឈើត្បូងរ៉ែដាក់ពះហោបានអីកូន ហហសអនឹងរក៏បានដែរមានថាសែនសំបតុនលេស្ទឹងបងហូចាបានណាកូនណាហស្រអនឹងរឬក៏ប្របំបួរណាកូនណាកំណាបស្តៀងស្តៀងគ្នាទីអីហណាកូនចាស្ទឹងបងបួរប្រៃសាកឈើត្បូងរ៉ែបន្តវិលច្បាចំការផ្ដាល់ផលារៀងរលខែវិលអីកូនច្បាចំការមានវិលអីពីមុខអញ្ចឹងតានេះក៏អាចប្របាពីហូក៏បានដែរណាលោកគ្រូបានជិះអីមើល តែប្រាប់ពាក្យហៅបានមួយទៀតណាចា៎វីលអីកូនវីលអីចា៎វីលស្រែច្បាចំការណាកូនណាផ្ដាល់ផលារៀងរាល់អីកូនចា៎ផ្ដាល់ផលារៀងរាល់ខែចា៎បន្តទៀតកូនដូចនេះយើងត្រូវតែនំគ្នាអីកូននំគ្នា ចានំគ្នាថែណាកូនណានំគ្នាថែនឹងអីកូនគឺថែត្រូវតែមានអីគេមួយទៀតគឺរក្សាណាកូនណាថែនិងរក្សាចាអរគុណច្រើនបងប្អូនចូលរួមអានជាមួយអ្នកគ្រូកូនខចបំពេញវគ្គនៃកម្មណាបខាងក្រោមឲ្យបានត្រឹមត្រូវទឹកដីកម្ពុជាទីនានាសែនសំโบចាដាក់ទៅគ្រូកូនច្រឡំមួយខាងលើ ចាសសូមម្ដងទៀតកូនទឹកដីកម្ពុជាទីនានាសែនសម្បូរទន្លេស្ទឹងបឹងបួរឬទន្លេស្ទឹងបឹងហូចាប្រៃសាកកឈើត្បងរ៉ែវិលស្រែច្បាចំការផ្ដាល់ផលារៀងរលខែដូច្នេះយើងត្រូវតែនាំគ្នាថែនិងរក្សាចាំមិនដែរកូនទាំងអស់គ្នាកូនបំពេញត្រូវបានប្រមាណចំណុចកូន ប្រាសនបើកូនបំពេញមិនស្មានបានត្រឹមត្រូវទេសូមធ្វើការកែលម្អណាកូនណាកែបន្ថែមទៀតមកមិនដែរកូនចាអរគុណច្រើនកូនទាំងអស់គ្នាតុនលេចាឥឡូវយើងបែមើលម្ដងទៀតមកកូនមានអីឆ្ងល់សួរនិកគ្រូឯង កូនអាចមានពាក្យផ្សេងបំពេញពីអ្នកគ្រូបានអីកូនចាអញ្ចឹងតនលេស្ទឹងបងបัวឬក៏តនលេស្ទឹងបងហោក៏បានឬក៏អីទៀតកូនជួយនឹងពាក្យអីកូនអាចប្រើអីកូននៅសោ2អត់តនលេស្ទឹងបងអូណាកូនណាដែលស្គាល់អូកូនចាអញ្ចឹងកូនអាចប្រើពាក្យសាខ្មែរចង់និយាយថាមានពាក្យច្រើនហ្នឹងកូនណាចាអ្នកគ្រូដាក់ជាអីមួយទៀតកូនអាចប្រើពាក្យអូក៏បានដែរ តុលេស្ទឹងបងអូណាកូនណាចាបើសិនជាកូនប្រាកិច្ចស័ព្ទតានីទៅជាមិនហោនឹងកិច្ចស័ព្ទហ្នឹងមិនសូវជាមានន័យច្រើនហ្នឹងគាត់ថាវាជួនណាកូនណាគាត់ជួនតែប៉ុណ្្នឹងឯងតែបើសិនពាក្យដែលថាត្រូវហ្មងគឺអាចយើងអាចប្រើពាក្យថាតុលេស្ទឹងបងបួរឬក៏តុលេស្ទឹងបងអូណាកូនណាចាអរគុណច្រើនទាំងអស់គ្នាយ៉ាងម៉េចដែរកូន សុំធ្វើការកែប្រសិនបកកូននៅមានភាពខ្វះចន្លោះណាកូនណាចាតែអ្នកគ្រូនឹងជួយជែកថាកូនធ្វើត្រូវបានច្រើនចំណុចណាកូនណាទាំងអស់គ្នាចាអរគុណច្រើនកូនតោះចាប់ដើមធ្វើការអានចម្លើយទាំងអស់គ្នាសារនឹងវិញកូនកចបំពេញកថាខណ្ឌដោយប្រាណិមនិងគុណនិមឲ្យបានសមស្របក្រ onant តែមកដល់មាត់សមុទ្រភ្លៀមខ្យល់អាការៈបរិស័តនិង ក្លិនផ្្លែកបានបក់មកប៉ះនាសានឹងកាយាខ្ញុំខ្ញុំເຄីញផ្ទៃសមុទ្រធំលើវឹងលើវើយរហូតដល់ជើងមេឃទុបក្តៅនេសាទអណ្ដែតយឺតយឺតទស្សនៈភាពនេះធ្វើឲ្យខ្ញុំរឹករាយក្រៃលែងខ្ញុំបានកាត់ឆ្នេរខ្សាច់យកជើងលេងទឹករលកទឹកសមុទ្រមានពណ៌ខៀវស្រងាត់ឆ្លោះឃើញខ្សាច់ជួនកាលខ្ញុំឃើញវងត្រីតូចៗ ហៃរលិញខចចបំពេញវៈនៃកំណាបខាងក្រោមអីបានត្រឹមត្រូវទឹកដីកម្ពុជាទីនានាសែនសម្បោទុនលេស្ទឹងបឹងបួរទុនលេស្ទឹងបឹងហូទុនលេស្ទឹងបឹងអូណាកូនទីសំតោះដនណាកូនប្រិយសាកកឈើត្បូងរ៉ែវិលស្រែច្បាចំការផ្ដាល់ផលារៀងរាល់ខែ បច្ចុប្បន្នយើងត្រូវតែនាំគ្នាថែនិងរក្សាកូនអាចសួរប័ណ្ណប្រមឹកបានអីកូនសួរប័ណ្ណនេះទាំងអនគ្នាកូនមើលជួយអ្នកគ្រូមើលអ្នកគ្រូចាំផ្លិចនេះអ្នកគ្រូជិះសួរប័ណ្ណប្រមឹកនេះណាកូនជិះទេទាំងអនគ្នាចាតាសាក់របស់មួយអ្នកគ្រូណាកូនណា តើដីកម្ពុជាទីនានាសែនសំโบតុនលេសឹងបងអូប្រិយសាកទៅឆើងត្បូងរ៉ែវិលស្រែច្បាចំការផ្ដាល់ផលារៀងរលខែដូច្នេះយើងត្រូវតែនាំគ្នាថែនឹងរក្សាយ៉ាងម៉េចដែរកូនទាំងអស់គ្នាចាកូនចាប់ដាំសតជាមួយគ្រូសារនឹងវិញណាកូនណាហើយនឹងគ្រូដាក់ពាក្យនេះ យកសម្រាប់ថាយកពាក្យអូតែម្ដងទៅក៏ប៉ុន្តែកូនអាចប្រើប្រាស់ពាក្យមួយណាក៏ត្រឹមត្រូវដូចគ្នាណាកូនណាចាអរគុណកូនចាប់តាមសੌតជាមួយអ្នកគ្រូអ្នកគ្រូរាប់ជូន1 2 3ចាទឹកដីកម្ពុជាទីនានាសែនសំបោទន្លេសឹងបឹងអូប្រិយសាក៏ឈើត្បូងរ៉ែវិលស្រែច្បាចំការផ្ដាល់ផលារៀងរវត្តខែ ដោយដូច្នេះយើងត្រូវតែនាំគ្នាថែនឹងរក្សាចាយើងមកនេះកូនគំ plet ណានាំនេះសោតនៅផ្ទះផងដើម្បីឲ្យចាំជើងនេះនៅកូនណាអរគុណច្រើនអញ្ចឹងអ្នកគ្រូមានលំហាត់មួយជូនកូនសាក់លបងចាំនេះដឹងកូនបន្តិចនៅកូនណាចាសូមចូលរួមតាមដានទាំងអស់គ្នាថាតើអ្នកគ្រូមានលំហាត់អីជូនកូនចា ចូលរួមជាមួយអ្នកគ្រូបន្តិចទៀតមកកូនណាចិត្តចាប់ឲ្យមេរៀនយើងណាកូនណាតោះតํานានជាមួយអ្នកគ្រូកូនចាអ្នកគ្រូមានពាក្យកូនអានមកបងកូនអានមកចា big អីទៀតកូនសូមអានកូនបន្ទាត់ចា សិលពើចាជិះកូនកាតាបដល់កូនណាសុំកូនអានពាក្យសារឡើងវិញឲ្យគ្រូឯងពាក្យកូនអានមកកូនឲ្យកូនកត់តិចមើលពាក្យយើងរៀនហើយមិញហីណាកូនណាថាតើថ្នាក់ពាក្យជាអីដែរចាសារឡើងវិញកូន big បន្តសៀវភើកតាបសតស្ងតាជាឈ្មោះរបស់សំប្រយមមែនឯកូនចុះសំប្រយមអីគេកូនសំប្រយមអីកណាកូនមាន big បន្តសៀវភើកតាបអញ្ចឹងគឺសំប្រយមអីកូនចាគឺសំប្រយមសិក្សាណាកូនណានេះគឺជាសំប្រយមសិក្សាឲ្យធ្នាក់ពាក្យជានាមទាំងអស់ចាបន្តជាមួយអ្នកគ្រូទៀតកូនចាតាពាក្យអីបន្តទៀតកូនចាសូមកូនអានណាកូនណា Q ទៀតកូន when ចាថ្មីទៀតកូនទៀតចាបៃតងណាកូនណាបៃតងកូនអានភាសាទីរបស់ខ្លួនឯងកូនសុំអានឲ្យខ្លួនឯងកូនណា ចាអានឲ្យកូនគិតមើលថាពាក្យនេះគឺមានធ្នាក់ពាក្យជាអីដែរកូនជួយរៀនហើយហើយតោះអានជាមួយគ្រូសារឡើងវិញ Q វែងថ្មីព័តបីតងអញ្ចឹងតាមយោហិរអំពីគុណនាមមកនេះយើងដឹងហើយមែនទេពាក្យចំចំនេះកូននេះចាសឹកសឹងទៅជាគុណនាមអញ្ចឹងដូចគ្នាដែរចាពាក្យបួនខាងមុខនេះ គឺមានធ្នាក់ព anyway. ាក្យជានាមចាហើយខាងនេះគឺមានធ្នាក់ពាក្យជាគុណនាមអញ្ចឹងតានិគ្រូនឹងឲ្យកូនយកនាមនិងគុណនាមធ្វើអីពាក្យទាំងអស់ហ្នឹងចាសូមកូនតែងកថាខណ្ឌមកកូនណាតែងកថាខណ្ឌមួយចាក្រោមប្រធានប័ត្រគឺ ចាសសំភិរិយសិក្សាណាកូនណាកថាខាន់ស្ដីអំពីសំភិរិយសិក្សាចាសសំភិរិយសិក្សាយកត្បួនហ្នឹងឯងណាកូនដឹងសាពេលវិរិយយើងខ្លីយោកូនចាសអញ្ចឹងសំភិរិយសិក្សាមានច្រើនជឿនឹងទៀតណាកូនណាតែអ្នកគ្រូសម្រាប់ថាយកតែប៉ុណ្្នឹងមកចាស ឲ្យយកពាក្យនៅមកប្រាណាកូនណាគឺប្រានាមថាបិជ្ប្រាជាមួយអីប្រាជាមួយខៀវប្រាជាមួយវែងប្រាជាមួយថ្មីឬប្រាជាមួយពោះបៃតងចា៎កូនសាកល្បងតើអ្នកណាឯងតិចមកកូន5នាទីកូនប្រាពាក្យអីអស់ណាកូនណាសអសក្រាំປະធានបុតតែ1គឺសំភារៈសិក្សា5នាទីកូន ជាបីឯកូនតោះចាប់រាំជួងជាមួយអ្នកគ្រូនេះគ្រូតាងទូអង្គម្នាក់ដាក់ឈ្មោះថាសុខាណាកូនណាដាក់ឈ្មោះថាសុខាតោះចាប់បន្តជាមួយនឹងប៊ីអញ្ចឹងប៊ីកូនរើសយកអីដាក់ចូលមួយណាក៏បានដែរកូនណាកូនណាមួយណាក៏បានដែរឲ្យតែមាននាមនិងកូននាមទៅព្រមគ្នាណាកូនចាសសុខាសុខា មានបេចមានបអីកូនកូននឹងយកបអីចាបអខៀវមួយចាចាប់មកលបះណាកូនណាកូនខានចាកូនចង់ឲ្យតួអង្គសក្ការទិស័យឬជីប្រុសកូនចា សុខាមានបិជ្ពោខៀវមួយអីទេកូនសុខាកអីកូនកមានកមានបន្តតចាកមានបន្ត when មួយផងដែរ when មួយផងដែរចាបន្តចូលដល់ពាក្យអីហើយចាស៊ីវភើរបស់សុខា សិលភៅរបស់សុខាថ្មីចាដោយសារសុខាថែរក្សាបានល្អ ថែរក្សាបានល្អចានៅសាលពាកអីទៀតកូននៅសាលពាកកតាបនិងពាកថាពណ៌បៃតងមែនទេកូនចាកតាបរបស់សុខាឬមួយថាកតាបពណ៌បៃតងរបស់សុខាកតាបពណ៌បៃតង របស់សុខាចារបស់សុខាគឺជាគឺជាអីកូនគឺជាវត្ថុចា1ដែល សុខាចាស្រឡាញ់ពេញចិត្តណាកូនណាដែរសុខាស្រឡាញ់ពេញចិត្តចាកូនប្រាព្វពាក្យអស់ហើយនៅកូននិយាយអែប្រាព្វពាក្យថាជីវធោឬមើលក៏ជាសัมពរៈបានដូចគ្នាណាកូនណា កាន់ហើយប្រាប់ពីតជាសំប្រយំប្រយកណាតស័យតឲ្យមានយុគលៈបន្ទុតែបើសិនកូនភ្ជាប់ជាមួយពាក្យថាអឺសំប្រយសិក្សាគឺឲ្យមានយុគលៈបន្ទុទេណាកូនតោះសុំធ្វើការអានជាមួយគ្រូសាលឡើងមកកូនកថាខានស្ដងថ្្លះកូនចាកថាខានសំប្រយសិក្សា ស so so ុខ so like. so so really so you ាមានបិកពណ៌ខៀវមួយចា៎នេះពាកបិកចា៎នេះគឺពាកពណ៌ខៀវនេះខៀវណាកូនណាចា៎សុខាក៏មានបន្ទាត់វែងមួយផងដែរចា៎សុខាក៏មានបន្ទាត់នេះកូននេះគឺបន្ទាត់វែងចា៎ពាកណាកូនណាស៊ីវភៅចា៎នេះគឺពាកស៊ីវភៅរបស់សុខាថ្មីដោយសារសុខាថៃរក្សាបានល្អជួយកូនកូនវិញបានថៃទេសាសភើល្អដោយសុខាអូកូន ចាត្រូវយកចិត្តទុកដាក់ក្នុងការថែរក្សាសុភ័ក្ររបស់កូនហើយនៅតែថ្មីហើយល្អជនិតនៅកូនណាតែមិនមែនថាមិនឲ្យបែកសោះទេណាគឺមានថាកូនរៀនក៏បន្តែប្រា្អប្រាស់ក៏បន្តែត្រូវតែខិតខំថែរក្សាសុភ័ក្រឲ្យនៅស្អាតដូចសុខាអ៊ីចឹងនៅកូនណាចាកតាបព័តបីតងរបស់សុខាគឺជាវត្ថុចាឬក៏ជាសំប្រយោគមួយដែលសុខាស្រឡាញ់ពេញពេញចិត្តចុះកូនទាំងកតាបកូននេះទាំងអោកគ្នាចា ថែរក្សាកតាបឲ្យសំអាតកតាបឲ្យសំអាតហ៊ុនប្រានថោណាកូនណាចិត្តកតាបគ្រឹកធ្វើមានមេរោគហៃណាកូនអរគុណច្រើនទាំងអស់គ្នាអញ្ចឹងកូនអាចប្រើការគោះពាកពីក្រោមក៏បានឬក៏មិនបាច់ក៏បានណាកូនណាធ្វើយ៉ាងម៉េចឲ្យតែមានពីអស់ដូចដូចពីបិចគឺយើងមានហើយចាពណ៌ខៀវប្រើប្រាស់ឲ្យបានត្រឹមត្រូវណាកូនណាចាដោយស្ថិតនៅក្នុងប្រធានបត់តែ1គឺស្ដីអំពីសមប្រកសិក្សាជាមានពាកបន្តគឺមានពាកនេះកូនមានពាកវែវិញពាកទៀតស៊ីអូភើ ចាំមានពាក្យថ្មីអីតិកកូនមានពាក្យថាកថាបហើយមានពាក្យថាពောបៃតងអញ្ចឹងក៏បានប្រាប្រាស់ពាក្យដែលមានធ្នាក់ជានាមនិងជាកិរិយានាមអស់ហើយហើយស្ថិតភ្នំប្រធានបတ်មួយគឺសំប្រយស័កសិក្សាអើមិនច្រានកូនទាំងអស់គ្នាអញ្ចឹងមិញរៀនយើងចាប់ហើយនៅកូនណាចាំមេរៀននេះចាប់ហើយយ៉ាងមិនដែរតាកូនធ្វើការបំពេញកថាខណ្ឌយល់ច្បាស់អំពីការបំពេញកថាខណ្ឌដែរឬទេកូនចា អរគុណខានមកកូនមកអានជាមួយអ្នកគ្រូមុខវិជ្ជាភាសាខ្មែរធ្នាក់ទី4មេរៀនទី8សន្តានដីប្រទេសយើងសំ ਨੇ កាបំពេញកថាខណ្ឌទំព័រទី109 110ចាអរគុណចាយើងចាប់ហើយអ្នកគ្រូជឿជាក់ថាកូនៗទាំងអស់គ្នានឹងអាចធ្វើការបំពេញកថាខណ្ឌបាននឹងត្រឹមត្រូវដោយការប្រាស្រ័យពាក្យនាមធ្នាក់ជានាមនិងជាកូននាមណាកូនណាអរគុណចាំមកនៅបញ្ចប់អ្នកគ្រូមានកិច្ចការផ្ទះមួយជូនកូន ក e ិច្ចការផ្ទះកំភិតដល់កូនណាធ្វើកិច្ចការផ្ទះផងតោះចូលរួមអានជាមួយអ្នកគ្រូមកកូនកិច្ចការផ្ទះច ᱚ កូនកូនរកពាក្យជានាមឲ្យបាន5និងពាក្យជាកិរិយាឲ្យបាន5រួចតែងជាលបាសចាតែងជាលបាសណាកូនណា ឬកូនអ្នកគ្រូដឹកចង់ឲ្យកូនតែងជាកថាខណ្ឌឯកូននេះដូចយើងឧទាហរណ៍មិញណាបានអត់កូននៅអ្នកគ្រូសុំដូរដាក់កថាខណ្ឌហ្មងកូនណាដោយសារយើងនិយាយដល់ពីកថាខណ្ឌអញ្ចឹងបើពីលបាស់អ្នកគ្រូសង្ឃឹមថាកូនចេះឲ្យហើយមែនទេចាអញ្ចឹងរួចតែងជាកថាខណ្ឌណាកូនណារួចតែងជាកថាខណ្ឌដើម្បីឲ្យកូនចេះទិសឯកថាខណ្ឌណាកូនឲ្យកាន់តែច្បាស់លាស់ជាងនឹងទៀតអូចាអញ្ចឹងអ្នកគ្រូចង់ឲ្យកូនទិសជាកថាខណ្ឌតែម្ដង រ <true> ួយត -ka ែងជាកថាខណ្ឌអញ្ចឹងកូនរើសយកពធិនបត្តិមួយតាមការពេញចិត្តនកូនណាកូនចង់បានពធិនបត្តិអំពីអីកូននិយោនន5កូននិយោន5ហើយប្រាយអស់ក្រៅមកពធិនបត្តិតែមួយរួយតែងជាកថាខណ្ឌចាកថាខណ្ឌណាកូនណា បងសាយើងញៀន២កថាខណ្ឌណាកូនអញ្ចឹងតែងជាកថាខណ្ឌណាគ្រូជួយជាក់ថាកូនធ្វើបានទាំងអស់គ្នាសុំអានជាមួយគ្រូសារដល់វិញមកកូនកិច្ចការផ្ទះចូលកូនកូនរកពាក្យជំននាមឲ្យបាន5និងពាក្យជំនគុណនាមឲ្យបាន5រួចតែងជាកថាខណ្ឌដោយគ្នាមិនដែរណាកូនណាដោយលំហាត់យើងអញ្ចឹងណាមិនយើងហោកនេះកូនរកជំននាមបាន5មកចាឲ្យកូនរកជំននាមបាន5មកបន្តមកកូនដាក់កថាខណ្ឌដោយកំណត់យកប្រធានបတ်ដោយខ្លួនឯងណាកូនណាអញ្ចឹងកូនមានសិទ្ធក្នុងការបង្កើតអឺ ប្រធានបတ်មួយដូចកូនឯងនេះគ្រូបើកចិត្តឲ្យកូនរកប្រធានបတ်ដូចកូនឯងណាឲ្យកូនស្ដាយមានតំណែងតំណងគ្នាក្រោមប្រធានបတ်តែមួយដែលកូនពេញចិត្តណាកូនណាចាអរគុណចានទាំងអស់គ្នាមានយើងចប់ឲ្យកូនចាកំពេញណាកូនណាកូនត្រូវយកកិច្ចការផ្ទះទៅធ្វើកិច្ចការដែលអ្នកគ្រូបានឲ្យរៀនពីចម្ងាយទៅធ្វើណាកូនឲ្យកូនត្រូវខំជួយកិច្ចការផ្ទះរបស់ពុកម្តាយយើងផងដូចសានលោកហត់ណុយក្នុងការរស់ជីវំយើងណាកូនណាចាអញ្ចឹងកូនត្រូវខំជួយប៉ាម៉ាក់ផងជួយសម្រាល ចាខិតខំរៀនធ្វើឲ្យការផ្ទះអ្នកគ្រូដាក់ពីចំណាយឲកូនខិតខំជួយធ្វើកិច្ចការពួកម្ដាយចាឲ្យកូនត្រូវតែធ្វើកិច្ចការមួយទៀតដែលសំខាន់មួយទៀតនោះគឺកិច្ចការដែលលោកគ្រូអ្នកគ្រូកូនដាក់ឲ្យធ្វើនៅតាមថ្នាក់រៀនរៀងខ្លួនណាកូនណាចាកូនស្គាល់ទាំងអស់គ្នាមែនទេកដាស់កិច្ចការដែលលោកគ្រូអ្នកគ្រូកូនដាក់ឲ្យធ្វើនៅតាមសាលារៀននីមួយៗណាកូនណាចាឲ្យ completh ចូលរួមក្នុងការធ្វើអនាម័យខ្លួនប្រាណមិនត្រឹមតែសម្អាតដៃកូនគឺសម្អាតខ្លួនប្រាណទាំងអស់ណាកូនណា ចាអរគុណច្រើនទាំងអស់គ្នាអ្នកគ្រូជំរាបលាហើយជូនពរកូនសុខសប្បាយសំដងល្អជួបគ្នានៅឱកាសក្រោយទៀតកូនអរគុណ